នេះយើងមានកម្មកម្មដាននិងកម្មបាច់ហ្នឹងគឺយើងចង់ផ្ញើសារទៅដល់កម្មករទាំងអស់ដែលបម្រើការងារនៅក្នុងក្រុមហ៊ុន Nagawal មិនមែនតែកម្មករដែលបម្រើការងារនៅក្នុងក្រុមហ៊ុន Nagawal ទេគឺយើងចង់ផ្ញើសារទៅកម្មករទូទាំងប្រទេសកម្ពុជាឲ្យបានដឹងថាថាណាទាំងអស់មួយបាច់ដោយពួកខ្ញុំបានបង្ហាញពី12ដំបូងមកអញ្ចឹងគឺគេងាយស្រួលនឹងកាច់នឹងខុសពីយើងតាមម្នាក់ឯងកាលណាយើងអត់ចេះរួមរងសាមគ្គីគ្នាគឺយើងងាយរងនឹងការកេងប្រវ័ញ្ចពីសំណាក់តកែណាតកែគេមានលុយគេមានអំណាចអញ្ចឹងអ្វីដែលយើងអាចទប់ទល់នឹងអំណាចរបស់តកែបានគឺកម្លាំងសាមគ្គីពាក្យថាសាមគ្គីភាពនេះគឺវាមានតាំងពីសម័យដើមអតីតកាលមករហូតដល់ដូនតាយើងបន្សល់ទុកគឺពាក្យថាសាមគ្គីរស់អញ្ចឹងបើសិនជាយើងចង់បានស្ថិរភាពការងារចង់បានអាការងារមួយដែលមានលក្ខខណ្ឌដែលគ្រប់តាមលក្ខខណ្ឌការងារឲ្យតកែគ្រប់សិទ្ធិការងាររបស់បុគ្គលិកកម្មករគឺត្រូវតែចេះរួមរងសាមគ្គីគ្នាបាទព្រោះមកចេះជន់ដល់ណាទៀតចិត្តរបស់បងប្អូនមានអីអ្នកមានអំណាចព្រោះតែមានអំណាចអ្នកសល់អំណាចហ្នឹងព្រោះតែយ៉ាប់ទៅទៀតគ្នាចង់ធ្វើអីក៏មិនបានចាំបើសិនជាយើងប្រមូលទាំងអស់ហ្នឹងមកជជែកបែកញែកគ្នាអាហ្នឹងមិនវិញហើយបើសម្រាប់កម្មករវិញបើគេជន់ម្នាក់ហ្នឹងហើយយើងមកជួយគ្នាមកបើឃើញថាអំពើអយុត្តិធម៌នៅនឹងមុខហើយបើសិនជាយើងមិនជួយមានន័យថាយើងកំពុងតែឈោមើឲ្យគាំទ្រឲ្យគេធ្វើអំពើអយុត្តិធម៌ហ្នឹងទៅលើម្នាក់ហ្នឹងចាអញ្ចឹងហើយវាជាសារមួយដែលដាស់តឿនទៅដល់កូនខ្មែរក៏ដោយកម្មករខ្មែរទៅដោយត្រូវចេះសាមគ្គីគ្នាចេះជួយគ្នាឃើញនៅក្នុងឆ្នាំ2020ឯង12ថ្ងៃឯងយើងសាមគ្គីគ្នាឃើញយើងទទួលបានជោគជ័យឯងអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃណាមួយនៅពេលដែលបងប្អូនចេះប្រាប្រាសិទ្ធបងប្អូនយល់ពីសិទ្ធខ្លួនឯងនោះបងប្អូននឹងចេះសាមគ្គីគ្នាចេះជួយគ្នាក្នុងពេលដែលគេធ្វើបាក់ខ្មែរយើងនេះនៅលើទឹកដីខ្លួនឯងនេះចានៅសង្ងមទៅបងប្អូនសង្ងមបានត្រង់សង្ងមចង់តែប